នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក បាទពីរាជធានីភ្នំពេញខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសុក្រ16ខែចែកឆ្នាំវកអាទិត្យពុទ្ធសករាជ2560ដែលត្រូវនឹងថ្ងៃទី21ខែមេសាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ អ្នកជំនាញខាងនយោបាយថាលោកហ៊ុនសែនកំពុងបន្ទុយបង្អាក់ដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាជួបសំឡាប់ឬអឺតអាងសម្រាប់ប្តឹងឧទ្ធរប្រឆាំងសាលក្រមរបស់សាលាដំបងរាជធានីភ្នំពេញរួមនឹងព័ត៌មានមួយចំនួនទៀត បាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានពិស្ដាលោកនាយនាងស្ដាប់ជាទីមេត្រីអ្នកជំនាញខាងវិទ្យាសាស្ត្រនិងអ្នកវិភាគនយោបាយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងបន្ទុយបង្អាក់ដំណើរការប្រជាធិបតេយ្យនិងកំពុងបំបាក់ស្មារតីពលរដ្ឋម្ចាស់ឆ្នោតមុនការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខការលើកឡើងនេះ ក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមមានជាថ្មីថាកម្ពុជានឹងជួបសង្គ្រាមឡើងវិញប្រសិនបើពលរដ្ឋគ្រប់គ្រងឲ្យមានការផ្លាស់ប្ដូរឬឈប់គ្រប់គ្រងគណៈបកកាន់អំណាចរបស់លោកបាទសូមអញ្ជើញលោកនាយនាងស្ដាប់សេចក្តីរាយការណ៍មួយអំពីរឿងនេះរបស់លោករាជវិញ្ញូ ស្របពេលគណៈបកប្រឆាំងត្រូវបានគេមើលឃើញថាជាដៃគូប្រកួតដ៏សំខាន់មួយជាមួយគណៈបកកណ្ដាលអំណាចនៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់នៅពេលខាងមុខងាកមកលោកនាយរដ្ឋមន្ត្រីហ៊ុនសែនឯនេះវិញលើកឡើងអំពីសង្គ្រាមថានឹងអាចផ្ទុះឡើងនៅកម្ពុជាប្រសិនបើគណៈបករបស់លោកចាញ់ឆ្នោតនៅពេលខាងមុខលើសពីនេះលោកហ៊ុនសែនហាក់ចង់បញ្ជាក់នៃទិដ្ឋភាពមានតែគណៈបករបស់លោកមួយប៉ុណ្ណោះដែលអាចរក្
ដែលមានការលើកឡើងនេះគឺដោយសារលោកនាយករដ្ឋមន្ត្រីកំពុងបន្ទុយបង្អាក់ឬរារាំងរបបលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងខ្លះទៀតថាលោកហ៊ុនសែនមានចេតនាបំបាក់ស្មារតីពលរដ្ឋដែលជាម្ចាស់សិទ្ធិឆ្នោតអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងអភិបាលកិច្ចបណ្ឌិតច័ន្ទវិបុលចាត់ទុកសារព្រមមានរបស់លោកហ៊ុនសែនថាមិនបានលើកទឹកចិត្តឲ្យពលរដ្ឋស្គាល់អ្វីដែលជាតម្លៃពិតប្រាកដនៃដំណើរការរបបលទ្ធិប្
ហើយប្រសាប្រមានថានឹងផ្ទុះសង្គ្រាមត្រូវបានលោកហ៊ុនសែនយកមកប្រើប្រាស់តាំងពីមុនការបោះឆ្នោតជាតិក្នុងឆ្នាំ2013មកម្លេះតែចុងក្រោយលទ្ធផលបោះឆ្នោតការនោះស្ទើរតែរបូតទៅខាងគណៈបកសង្គ្រោះជាតិការបោះឆ្នោតគឺជាវិធីមួយដើម្បីនាំមកនៅសន្តិភាពឲ្យប្រជាជាតិមួយឲ្យសង្គមមួយទូទាំងប្រទេសតែទៅមានការវិវត្ត ไอซาบอกถูกอยู่อันใดหากโดยจุดตัวปีปีสเตย์นี้ด้วยก็ตัวปีปีจะปฏิบัติเนี่ยจำเนียงใครในยุคใบรุ่นนี้เป็นโยธาสังคมมุ้ยได้เมียนอธิปุลเมตนกน้อมให้เนี่ยการอำนาจได้อาจลางกรุบกรองประเทศบ้านคือได้สากาทัวปฏิวัติหรือกลมติดได้กูมาคางเตียนหรือปีนี้เมตนกน้อมขนมสังคมเมียนอธิปุลเมตนกน้อมให้เนี่ยการอำนาจได้อาจลางกรุบกรองประเทศบ้านคือได้ปราบปรามอำนาจลอยนังกองกำลังประดับอาวุธกรุบประเภทนำไปบำราแต่พอ ประโยชน์ปะปุกลุนลูกจันวิบอลท่าปัจจุบันสังคมกัมพูชาได้ทรวจฉลองการระบบกุมมินิยมหนึ่งประเทศการนิยมคือเตร์กาลทิปิเจทปไตยดอกเป็นประกอบมุ้ยได้อ้อยอำนาจจะดอกปูรถเพื่อจิมจ่าระบบเมดึกนอมการเลือกหลังปีนี้วิเชษานโยบายรูปนี้บรรทัวปีโลกในยุโรปมันไตรหุ่นแสนในขนมการวิธีดอกรวมวันเลือกจะจัดดอกเกลากาเรนในเปตังอุกไซมมได้เติบโตตัวบานเมดายเมียปิภพโลกในไอวิเมียนซันเพียบในไทยที่มาเผยเมษาบานดั้งตื่น ปูรถมุนกาบอชนาทมาดองติดท่าการมันบอชนาทไอ้คณะปะประชาชนกัมพูชาคือสมานในการบอชนาทไอ้กัมพูชาเมียนสังเครียมเมียนซันเดเพียบหนึ่งเมียนการอภิวัตโดยเปย์ปัจจุบันในเปิลได้คณะปะประชาชนมันกันอะไรตายแต่เนี้ยประกอบท่าซันเดเพียบนี่ตรึกบ้านแต่เนี้ยเรือบอกการเลี้ยบพวกการชี้ปฏิกาประมาทเนี้ยนี่ในใต้บรรทอกเกิดในขนมจมหนาวเมดังน้องหนึ่งเนี้ยกองทรอระบอบกู
ប្រធានគណៈបកកណ្ដាលអំណាចរូបនេះក៏រំលឹកថាមុនពេលលោកមកដឹកនាំគឺកម្ពុជាធ្លាប់ឆ្លងកាត់ការផ្លាស់ប្ដូរពីប្រទេសមានសន្តិភាពរហូតដល់របបប្រល័យពូជសាសន៍ពាក់ព័ន្ធនឹងសារនយោបាយគម្រាមរបស់លោកហ៊ុនសែននេះត្រូវបានមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងហាក់មិនចង់ចាប់អារម្មណ៍ឬក៏ចង់ឆ្លើយតបអ្វីឡើយព្រោះលោកថាជាសារដដែលរបស់លោកហ៊ុនសែន ប៉ុន្តែលោកថាគណៈបកប្រឆាំងនឹងដឹកនាំតាមគោលនយោបាយរបស់ខ្លួនហើយក៏មិនដឹកនាំតាមចុងកំភ្លើងឡើយព្រោះគណៈបកពុំមានកំភ្លើងក្នុងដៃនោះទេ នឹងនាំមកមានសង្គ្រាមនៅកម្ពុជាដែរព្រោះការផ្លាស់ប្តូរនោះកើតឡើងពីការបោះឆ្នោតនឹងឆន្ទៈរះប៉ុណ្ណោះលោកបន្តថាគួរតែមានការបង្កើតច្បាប់មួយដើម្បីដាក់ទណ្ឌកម្មក្នុងពន្ធនាគារពីរ15ទៅ30ឆ្នាំចំពោះអ្នកនយោបាយពីបទក្បត់ប្រជាពលរដ្ឋឬក្បត់ជាតិប្រសិនមិនទទួលស្គាល់លទ្ធផលបោះឆ្នោតដែលប្រកាសដោយកោជបអ៊ុយមានការអស់សង្ឃឹមថាទូបោះឆ្នោតទៅណា អ្នកវិភាគនយោបាយយល់ឃើញទីថាក្នុងនាមជាមេដឹកនាំកំពុងដឹកនាំប្រទេសមិនគួរលើកឡើងអំពីសង្គ្រាមយកមកគំរាមពលរដ្ឋឡើយផ្ទុយទៅវិញគួរតែលើកឡើងអំពីស្រៈសំខាន់នៃការបោះឆ្នោតទូនាទីរបស់ម្ចាស់សិលឹកឆ្នោតជាពិសេសត្រូវលើកឡើងអំពីការត្រៀមខ្លួនរបស់អ្នកចូលរួមប្រគួតប្រជែងក្នុងការបោះឆ្នោតដើម្បីឲ្យគ្រប់ភាគីទាំងអស់មានការទទួលស្គាល់និងគាំទ្រលទ្ធផលបោះឆ្នោតអ្នកវិភាគបញ្ជាក់ទីថាការប្រុងប្រ
សម្រាប់ប្តឹងសាលាឧទ្ធរដើម្បីជំទាស់នឹងសាលក្រមសាលាដំបងរាជធានីភ្នំពេញដែលផ្ដន់ទីទោសដាក់ពន្ធនាគារអស់មួយជីវិតក្នុងសំណុំរឿងបាញ់សម្លាប់លោកបណ្ឌិតកែមលីបាទអ្នកស្រីខែសនងមានសេចក្តីរាយការណ៍អំពីរឿងនេះ មេធាវីការពារក្តីឲ្យប្រតិជនអឺតអាងហើយជួបសម្លាប់បានអះអាងថាកូនក្តីរបស់ខ្លួនយល់ថាការកាត់ទោសឲ្យជាប់ពន្ធនាគារមួយជីវិតគឺជាទោសដ៏ធ្ងន់ធ្ងរមិនអាចឲ្យគេមានឱកាសកែប្រែខ្លួនមេធាវីការពារក្តីឲ្យជួបសម្លាប់គឺលោកយងផានិតមានប្រសាសន៍នៅថ្ងៃទី21ខែមេសាថាលោកបានដាក់ពាក្យបណ្ដឹងឧទ្ធរណ៍កាលពីថ្ងៃទី20ខែមេសាតាមសំណើរបស់កូនក្តីលោកមេធាវីអះអាងថាកូនក្តីរបស់លោកសង្ឃឹមថាស្លាវធរនឹងផ្
ពីតឡាការដើម្បីធ្វើដែលគាត់អនុវត្តទោះចប់ទៅគាត់កែប្រែខ្លួនដើម្បីចូលរួមរស់ក្នុងសង្គមវិញក៏គាត់ដាក់ទោសអស់មួយជីវិតគាត់អត់មានឱកាសឯងបានកែប្រែខ្លួននេះការពីថ្ងៃទី 23 ខែមីនាសាលាដំបងរាជធានីភ្នំពេញបានចាប់ប្រកាន់ពីរដ្ឋជនអឺតអាងហើយជួបសម្លាប់ពីបទឃាតកម្មកិត្តិយសជំនន់និងប្រើប្រាស់អាវុធដោយខុសច្បាប់តាមក្រមប្រមត្តន់ហើយសម្រេចផ្តន្ទាទោសអស់មួយជីវិតពាក់ព័ន្ធទៅនឹងអំពើឃាតកម្មលើលោក
ដែលមានការសម្រេចចិត្តរបស់អង្គការលីកាដូយល់ថាចំពោះក្របខណ្ឌច្បាប់ជួបសម្លាប់ក៏ដូចជាជនគ្រប់រូបមានសិទ្ធិប្តឹងជំទាស់ទៅតុលាការជាន់ខ្ពស់ទៅនឹងការសម្រេចក្តីរបស់តុលាការថ្នាក់ក្រោមលោកបន្តថាអ្វីដែលសំខាន់នោះតុលាការគួរតែធ្វើការស្រាវជ្រាវបន្ថែមករណីមួយចំនួនដែលនៅមានភាពមិនទល់នៅក្នុងការកាត់សេចក្តីនេះ ចាននេះខ្ញុំខែសុនងអាស៊ីសេរីភ្នំពេញ
បាទលោកនាយនាងពេលនេះកំពុងស្ដាប់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនក្នុងផ្សាយបន្តពីរាជធានីភ្នំពេញថ្ងៃទី26ខែមេសាខាងមុខនេះគឺជាខួបប្រាំឆ្នាំនៃការបាញ់សម្លាប់អ្នកការពារបរិស្ថានដល់ល្បីល្បាញមួយរូបគឺលោកឈុតវិធីគណៈក្រុមអ្នកសង្កេតផ្នែកសិទ្ធិមនុស្សយល់ឃើញថារបាយការណ៍ស៊ើបអង្កេតរបស់សមត្ថកិច្ចជុំវិញឃាតកម្មនេះនៅមិនទាន់អាចជឿទុកចិត្តបាន លោកឈុតវិធីប្រធានអង្គការការពារបរិស្ថានក្នុងធនធានធម្មជាតិត្រូវបានខំមិនកំភ្លើងបាញ់សម្លាប់ភ្លាមៗនៅក្នុងរថយន្តរបស់លោកក្នុងដំណើរស៊ើបអង្កេតពីបទល្មើសព្រៃឈើនិងបទល្មើសវរមៀតនៅក្នុងក្រុមហ៊ុន ការពីប្រាំឆ្នាំមុនរបាយការណ៍ស៊ើបអង្កេតរបស់សមត្ថកិច្ចរកឃើញថាមូលហេតុដែលឈានដល់ការបាញ់ប្រហារគ្នានេះគឺកើតមកពីការទាស់ពាក្យសម្ដីរវាងលោកឈុតវុធីនិងកងរាជអាវុធហត្ថឈ្មោះអិនរតនាដែលការពីឲ្យក្រុមហ៊ុននៅតំបន់នោះ នៅពេលដែលមន្ត្រីកងរាជអាវុធហត្ថបាញ់សម្លាប់លោកឈុតវុធីហើយឈ្មោះរ៉ាន់បូរ៉ាត់ដែលជាបុគ្គលិកក្រុមហ៊ុនធីមបឺគ្រីនក៏បានបាញ់សម្លាប់មន្ត្រីកងរាជអាវុធហត្ថនោះវិញដោយអចេតនា ក្រោយការខេតការពីខែតុលាឆ្នាំ2012តុលាការខេតកកុងសម្រេចចោទប្រកាន់នឹងផ្ដន់ទីតួបុគ្គលិកក្រុមហ៊ុនធីមបឺគ្រីនឈ្មោះរ៉ាន់បូរ៉ាត់នោះដាក់ពន្ធនាគារ2ឆ្នាំក៏ប៉ុន្តែបច្ចុប្បន្ននេះឈ្មោះរ៉ាន់បូរ៉ាត់កំពុងរស់នៅក្រៅឃុំបណ្ដោះអាសន្ននៅពេលបុគ្គលិករូបនេះអនុវត្តទោសបាន1ភាគ3នៃទោសរួចរាល់រីឯទោសដែលនៅសល់ត្រូវព្យួរ បាទទោះជាបែបណាក្រុមអង្គការសង្គមស៊ីវិលមិនជឿឬរបាយការណ៍នេះឡើយដោយសំអាងថាអ្នកដែលស្ថិតនៅទីក្រោយបទអុក្រិតនេះមិនមែនត្រឹមតែមនុស្សមិនពាក់ព័ន្ធពីរឬបីអ្នកប៉ុណ្ណោះទេលើពីនេះទៅទៀតរបាយការណ៍ស៊ើបអង្កេតរបស់សមត្ថកិច្ចនេះធ្វើឡើងដើម្បីឆាប់បញ្ចប់សំណុំរឿងកុំឲ្យពាក់ព័ន្ធទៅមនុស្សដទៃទៀតតែប៉ុណ្ណោះបាទលោកអ្នកនាងនឹងបានស្ដាប់នីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹ
បានលោកនៅនឹងជាទីមេត្រីភ្នាក់ងារលក់វត្ថុបុរាណមួយនៅទីក្រុងឡុងចក្រភពអង់គ្លេសស្ម័គ្រចិត្តប្រគល់គ្រឿងអលង្ការសម្រាប់លំអរូបចម្លាក់ថ្មដែលមានអាយុកាលក្នុងសម័យអង្គរឲ្យមកកម្ពុជាវិញ ក្រសួងវប្បធម៌និងវិចិត្រសិល្បៈចាត់ទុកការប្រគល់នេះថាជាការរួមចំណែកក្នុងការផ្សះផ្សានិងព្យាបាលរបួសផ្លូវចិត្តរបស់ពលរដ្ឋខ្មែរបាទលោកយៀងសុជាមេត្តារីការព័ត៌មាននេះ គ្រឿងអលង្ការមានតម្រូវបានប្រគល់ឲ្យកម្ពុជាវិញមានចំនួនដប់រួមមានគ្រឿងសម្អាងពាក់នៅលើក្បាលលើដើមដៃទាំងសងខាងលើត្រចៀកក្រោមទ្រូងនិងខ្សែក្រវ៉ាត់មាសជាដើមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈផ្សព្វផ្សាយនៅថ្ងៃទី21មួយមេសាឲ្យដឹងថាការពីថ្ងៃទី21មេសាភ្នាក់ងារលក់វត្ថុបុរាណឈ្មោះ បានស្ម័គ្រចិត្តប្រគល់ឈុតគ្រឿងអលង្ការមាសសម័យអង្គរទាំងនេះឲ្យកម្ពុជាវិញតាមរយៈស្ថានទូតកម្ពុជាប្រចាំទីក្រុងឡុងនិងដោយមានមន្ត្រីជំនាញសិល្បៈវប្បធម៌បរទេសមួយចំនួនទៀតចូលរួមផងក្រសួងវប្បធម៌និងវិចិត្រសិល្បៈរំលឹកសាវតាថាការពីខែវិច្ឆិកាឆ្នាំ2016ក្រសួងវប្បធម៌និងវិចិត្រសិល្បៈទទួលព័ត៌មានថាភ្នាក់ងារលក់វត្ថុបុរាណជូណាថាន់ថាក់ខឺអាន់តូនីថូសឺអាស៊ីអាត បានប្រកាសដាក់តាំងលោកវត្ថុបុរាណឥណ្ឌានិងអាស៊ីអាគ្នេយ៍នៅស្នាក់ការរបស់ខ្លួននៅក្នុងទីក្រុងឡុងចាប់ពីថ្ងៃទី3ដល់ថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2016ដែលក្នុងនោះក៏មានឈុតគ្រឿងអលង្ការរូបចម្លាក់ថ្មដែលវត្ថុបុរាណទាំងនេះធ្លាប់បានផ្សព្វផ្សាយក្នុងសៀវភៅ Khmer Gold Gift for the God ក្រសួងវប្បធម៌ថាក្រោយទទួលបានដំណឹងនេះភ្លាមក្រសួងបានជូនដំណឹងដល់ក្រសួងការបរទេសកម្ពុជាដើម្បីសុំឲ្យភ្នាក់ងារលោកវត្ថុបុរាណប្រគល់គ្រឿងអលង្ការទាំងអស់នោះមកកម្ពុជាវិញដោយកម្ពុជាបានផ្ដល់សក្ខីកម្មយ៉ាងច្បាស់ថាវត្ថុបុរាណទាំងអស់នេះជាកម្មសិទ្ធិតែមួយគត់របស់កម្ពុជាតាមរយៈក្បួនក្បាច់រចនាដែលមានតែក្នុងរចនាបថសិល្បៈខ្មែរមួយគត់ហើយដែលត្រូវបានយកចេញពីកម្ពុជាដោយខុសច្បាប់ រដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈអ្នកស្រីភឿងសកលណាថ្លែងតាមរយៈសេចក្តីប្រកាសព័ត៌មានដោយចាត់ទុកទង្វើរបស់ភ្នាក់ងារលោកវត្ថុបុរាណនៅក្នុងទីក្រុងឡុងថាមិនត្រឹមតែបង្ហាញពីការចូលរួមលើកតម្លៃដល់វប្បធម៌នៃជាតិសាសន៍មួយប៉ុណ្ណោះទេតែក៏បានចូលរួមចំណែកក្នុងការផ្សះផ្សានិងព្យាបាលរបួសផ្លូវចិត្តរបស់ពលរដ្ឋខ្មែរដែលឆ្លងកាត់សង្គ្រាមស៊ីវិលរ៉ាំរ៉ៃនិងរងគ្រោះពីសោកនាដកម្
ទូជាយ៉ាងណារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកថៃនរៈសច្ចាមិនច្បាស់ទេថាតើគ្រឿងអលង្ការទាំងអស់នោះត្រូវបានគេលួចចេញពីកម្ពុជាតាំងពីពេលណានោះទេលោកថានៅពេលគ្រឿងអលង្ការបញ្ជូនមកដល់កម្ពុជាវិញ គេនឹងយកវាទៅរក្សាទុកនៅសារមន្ទីរជាតិវាមិនទាន់ដូចអូននឹងស្រាប់ថាកម្ពុជាយើងមានឆ្លងកាត់ដំណាក់ការនៃការវិលនេះនៃការបាត់បង់នឹងវាច្រើនដងពេកណាតែទៅឲ្យពេលនេះក៏យើងមិនដឹងថារបស់ទាំងអស់នឹងវាបាត់តាំងពីកាលមកដែរការដែលយើងទៅជួបជុំគ្នានិយាយពីបញ្ហាហ្នឹងយើងដឹងក៏គេមិនបានបញ្ជាក់ប្រាប់យើងថាគេបានទទួលមកពីដំណាក់ការណាដែរគ្រាន់តែថាបានទទួលការចេញតបពីគ្នាតាមរបៀបត្រូវច្បាប់ប៉ុណ្ណឹង ចាប់តាំងពីឆ្នាំ2013មកមានរូបបដិមាចំនួនរូបបដិមាចំនួន6ហើយដែលកម្ពុជានាំយកមកវិញបន្ទាប់ពីមានការចរចាគ្នានឹងការតតាំងតាមផ្លូវច្បាប់រូបបដិមាទាំងនោះរួមមានរូបបដិមាទុរយុទ្ធដែលបានមកពីសារមន្ទីរសុថាប៊ីក្រុងញូវយ៉ករូបបដិមាភឹមមកពីសារមន្ទីរណតុនស៊ីម៉ុនក្នុងរដ្ឋកាលីហ្វ័រញ៉ារូបបដិមាពលរៀមមកពីសារមន្ទីរគ្រីស្ទីក្រុងញូវយ៉ករូបបដិមាពីទៀតជារូបទ្វារបាលឬឆ្មាំទ្វារលុតជង្គង់ធ្វើអំពីថ
ដែលមានការប្រកាសថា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 ម
ប្រទេសកម្ពុជាបានក្លាយជាប្រទេសហត្ថលេខីនៅឆ្នាំ1972ខ្ញុំយេសុជាមេតាអាស៊ីសេរីភ្នំពេញ បាទលោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទជួនច័ន្ទបុត្រពីរាជធានីភ្នំពេញបាទសូមអញ្ជើញលោកអ្នកនាងរួមចាំស្ដាប់នាទីវិទ្យការអ្នកស្ដាប់វិទ្យុអាស៊ីសេរីនាពេលបន្តិចទៀតនេះ បាទនៅរាត្រីថ្ងៃសុកនេះនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីមានកិច្ចពិភាក្សាជុំវិញប្រធានបទគួបប្រាំឆ្នាំនៃគិតកម្មលើលោកឈុតវុធីលោកអ្នកនាងអាចចូលរួមផ្ដល់យោបល់ឬសួរវាគ្មិនកិត្តិយសរបស់នីតិយើងដោយផ្ទាល់តាមការហៅមកទូរស័ព្ទលេខ 02 8300 1100 1100 6 8 2300 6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 
www.rfa.org/khmer រួចចុចនៅលើពាក្យថាផ្សាយផ្ទាល់នីតិវិទ្យាអ្នកស្ដាប់នៅខាងស្ដាំនៃទំព័របាទកម្មវិធីនេះសម្របសម្រួលដោយលោកម៉មនីរតដូចតទៅ Vetika Nesdab Vichu Azizirei សូមអរគុណលោកជនច័ន្ទបុតហើយសូមអរគុណលោកអ្នកស្ដាប់នីតិវិទ្យានត្រាប់ពជាអ៊ីស្រាអែលជាទីមេត្រីសម្រាប់ម៉ោងបន្ទាប់នេះទៀតយើងនឹងឈានដល់កិច្ចពិភាក្សាជុំវិញវិធានបទខួប 5 ឆ្នាំលើលោកឈុតវុធីដែលជាសកម្មជនការពារព្រៃឈើដល់ល្បីល្បាញនៅក្នុងរាត្រីនេះ ហើយយើងមានវាគ្មិនបីរូបដែលនឹងចូលរួមវិភាអំពីប្រធានបទនៅរាត្រីនេះហើយបន្ទាប់ពីនឹងគឺយើងក៏បើកប្រព័ន្ធទូរស័ព្ទសម្រាប់អស់លោកអ្នកនាងដើម្បីបានឱកាសចូលរួមជជែកពិភាក្សាតាមរយៈប្រធានបទនេះដែរក្នុងនោះយើងមានវាគ្មិននៅក្នុងបន្ទប់ផ្សាយនឹងពីររូបហើយយើងភ្ជាប់ទូរស័ព្ទមួយរូបពីសហគមន៍ព្រៃឡង់ ក្នុងបន្ទប់ផ្សាយនេះរាត្រីនេះមានលោកអ៊ូចលេងគឺជាប្រធានអង្គការកិច្ចការពិសេសសិទ្ធិមនុស្សកម្ពុជានិងលោកទឹមម្លៃប្រធានបណ្ដាញយុវជនកម្ពុជាខ្ញុំបាទសូមជម្រាបសួរលោកទាំងពីរនៅក្នុងបន្ទប់ផ្សាយនេះបាទបាទជម្រាបសួរអរគុណចំណែកវាគ្មិនមួយរូបទៀតដែលយើងនឹងភ្ជាប់តាមទូរស័ព្ទដែរគឺលោកខឿនសុភាពលោកគឺជាគណៈកម្មការតម្រង់ទិសសហគមន៍ការពារព្រៃឡង់សូមជម្រាបសួរលោកសុភាពពីចម្ងាយបាទបាទសូមជម្រាបសួរលោក អគុណណាស់ដែលលោកផ្ដល់ពេលវេលាសម្រាប់ចូលរួមនៅក្នុងរាត្រីនេះបើទោះជាតាមទូរស័ព្ទក៏ដោយចុះ
ដែលបានជួបជុំគ្នាដើម្បីពិភាក្សាអំពីបញ្ហាដែលកំពុងកើតមានក្នុងសង្គមខ្មែរលោកនាងជីទីមេត្រីមុននឹងបើកឱកាសដល់វាគ្មិនទាំងបីរូបបានចូលរួមនៅក្នុងកិច្ចពិភាក្សានេះខ្ញុំសូមលើកឡើងនៅខ្លឹមសារមួយចំនួនអំពីទស្សនវិជ្ជាជំនាញនឹងវិធានបទនីរិត្រីនេះ អរិយាពេលប្រាំឆ្នាំមកហើយគិតត្រឹមថ្ងៃទី26/6ខែមេសាខាងមុខដែលលោកឈុតវិធីត្រូវគេតកបាញ់សម្លាប់នៅកណ្ដាលព្រៃថាត់ក្នុងខេត្តកោះកុងក្រុមអ្នកសង្កេតការណ៍ជាតិនិងអង្គការផ្នែកសិទ្ធិមនុស្សនៅតែចាត់ទុករបាយការណ៍របស់សមន្ទកិច្ចនឹងសារក្រុមផ្ដន់ទាទោសអ្នកពាក់ព័ន្ធក្នុងអំពើឃាតកម្មនេះថាមិនអាចជឿទុកចិត្តបាននិងជារបាយការណ៍ដើម្បីឆាប់បញ្ចប់សំណុំរឿងកុំឲ្យមានពាក់ព័ន្ធទៅដល់ជនដទៃទៀត
ដែលបានកំភ្លើងបាញ់សម្លាប់ភ្លាមៗនៅក្នុងរថយន្តរបស់លោកក្នុងដំណើរស៊ើបអង្កេតនិងពិបត្តិល្មើសព្រៃឈើនិងបទល្មើសវរមៀតនៅក្នុងក្រុមហ៊ុនធីមបគ្រីនស្ថិតក្នុងខេត្តកោះកុងជាមួយបុគ្គលិកពីររូបដែលទៅទៀតរបស់កាសែតដេខេមប៊ីឌីលី កាលពីប្រាំឆ្នាំមុនរបាយការណ៍ស៊ើបអង្កេតរបស់សមាជិករោគឃើញថាមូលហេតុដែលឈានដល់ការបាញ់ប្រហារនេះដោយសារមានទំនាស់ពីសម្ដីរបស់លោកឈុនវុធីជាមួយនឹងមន្ត្រីកងរាជអាវុធហត្ថឈ្មោះអិនរតនាដែលការពីក្រុមហ៊ុនរបស់នោះនៅពេលមន្ត្រីកងរាជអាវុធហត្ថបាញ់សម្លាប់លោកឈុនវុធីហើយចំណែកឈ្មោះរ៉ាន់បូរ៉ាត់ដែលជាបុគ្គលិកក្រុមហ៊ុនធីមគ្រីនក៏បានបាញ់មន្ត្រីកងរាជអាវុធហត្ថនោះវិញដោយអចេតនា ក្រោយការថែការពីខែតុលាឆ្នាំ2007តុលាការខេត្តកោះកុងសម្រេចចោទប្រកាន់នឹងវត្តអន្តរជាតិបុគ្គលិកក្រុមហ៊ុនធីមបគ្រីនឈ្មោះរ៉ាន់បូរ៉ាត់ដាក់ពន្ធនាគារ២ឆ្នាំក៏ប៉ុន្តែបច្ចុប្បន្ននេះឈ្មោះរ៉ាន់បូរ៉ាត់កំពុងរស់នៅក្រៅឃុំម្ដងអសន្ននៅពេលបុគ្គលិករូបនេះអនុវត្តទូបានមួយជាបីនៃទោសរួចហើយរីឯទោសដែលនៅសល់ត្រូវព្យួរបាទខ្ញុំសូមស្លាប់ត្រឹមប៉ុណ្ណេះងារមកវាគ្មិនទាំងពីរនៅក្នុងប
ពីព្រោះ5ឆ្នាំមកនេះឃើញថាក្រុមគូសាលោកឈុតវិធីនៅតែយល់ថាយុតិធធម៌សម្រាប់លោកឈុតវិធីមិនទាន់មានហើយរបាយការណ៍អង្គការក្រៅរដ្ឋាភិបាលនៅតែចាត់ទុកថាការសម្ភិកិច្ចរបស់សមាជិកនឹងមិនអាចជឿទុកចិត្តបានហើយទី2យើងនឹងពិនិត្យមើលពីព្រោះរបាយការណ៍សមាជិកនិយាយថាការបាញ់សម្រាប់នឹងគឺធ្វើឡើងតទៅគ្នាបាទន័យថាលោក ឥន្ទ្រតនានឹងគឺថាបាញ់សម្រាប់លោកឈុតវិធីបន្ទាប់មកគឺថាលោករ៉ាន់បូរ៉ាត់នឹងបាញ់លោកឥន្ទ្រតនាហើយក៏បញ្ចប់ត្រឹមប៉ុណ្ណឹងទៅហើយខ្ញុំសូមងាកមកចាប់អារម្មណ៍វាគ្មិនទាំងពីរនៅក្នុងបន្ទប់ផ្សាយមុនបន្តដល់ឱកាសដល់លោកឃឿនសុភាពពៀអនុសាវរីយ៍ខ្លះៗជាមួយលោកឈុតវិធីនៅឯប្រៃឡង់ដូចងាកមកលោកអ៊ូលេងលោកអ៊ូលេងតើលោកជឿលើរបាយការណ៍នឹងកម្រិតណាទៅ ជាពិសេសគេថាយុទ្ធធម៌សម្រាប់លោកឈុតវិធីនឹងមើលទៅទទួលបាននេះពីព្រោះតុលាការខេត្តកោះកុងក៏បានផ្ដល់ទីតួឈ្មោះរ៉ាន់បូរ៉ាត់នឹងពីឆ្នាំហើយប៉ុណ្ណឹងមើលទៅវាសមល្មមថាលោកឈុតវិធីនឹងអាចស្ងប់ចិត្តនៅពេលដែលមរណភាពក្រុមការបាញ់តទៅគ្នាអញ្ចឹងតើតើលោកយល់ឃើញថាយុទ្ធធម៌នឹងយ៉ាងម៉េចទៅវិញបាទបាទអរគុណច្បាប់អនុញ្ញាតឲ្យខ្ញុំបានមកចូលរួមខួប5ឆ្នាំរបស់វរៈជនការពារព្រ
ដែលមានការប្រកាសថាលោកពូអ៊ុំមីមីងបងប្អូនទាំងអស់នៅតាមស្រែចម្ការនៅតាមដែលកំពុងតែសម្រាប់បច្ចុប្បន្នអាស្រ័យទៅលើជនដៃដល់ ប៉ុន្តែបើប្រៀបធៀបជាមួយសំណុំរឿងវរៈជនជនវិធីដែលត្រូវបានគេបាញ់សម្លាប់យ៉ាងអាណោចធំនៅក្នុងខេត្តកោះកុងគឺថាវាមិនស្មើនឹងតាក់ទងនឹងគឺថាអ្វីដែលត្រូវបាត់បង់អាយុជីវិតរបស់បងជីវិតទាល់តែសោះគឺថាមានការប្រន់ទាទោសនោះហាក់ដូចជាឆាក់ល្ខោន បីលុកបីឡអានេះដែលយើងបានរកឃើញខ្ញុំជាអ្នកស៊ើបអង្កេតមួយរូបដែរនៅក្នុងសំណុំរឿងនឹងជាមួយនឹងអង្គការសហប្រជាជាតិក៏ដូចជាអង្គការដែលអាចហុកលីកាដូមជ្ឈិតបដូលស្ទីបកម្មជាតិក៏ដូចជាអង្គការផ្សេងៗទៀតគណៈកម្មការប្រតិកម្មជាដើមនោះគឺធ្វើការស៊ើបអង្កេតយ៉ាងដិតដល់យើងឃើញថាភាគីដែលពាក់ព័ន្ធមិនមែនតែរ៉ាន់បូរ៉តឬមួយអន្តរជាតិនោះទេគឺមានការពាក់ព័ន្ធច្រើនណាស់ហើយយើងឃើញថានៅក្នុងកាត់ហេតុហ្នឹង មានទាហានច្រើននៅកន្លែងរោងចក្រអាចឈើរោងចក្រវលមៀតហ្នឹងមានទាហានច្រើនមែនទែនហើយសត្វតែមានការកាន់អាវុធអីជាដើមដូច្នេះអ្នកដែលអាចប្រើប្រាស់កម្លាំងអាវុធបានគឺថាមានតែកងកម្លាំង
ប្រវត្តិដែលចេញពីរដ្ឋាភិបាលលោកថារដ្ឋាភិបាលយើងមានគោលការណ៍មួយគឺថាដកអាវុធទាំងអស់គ្រប់ភាគីពាក់ព័ន្ធទាំងគណៈបញ្ញុបៃទាំងអស់គឺថាប្រជាប្រដ្ឋសម្ញក៏ត្រូវដកអាវុធដែរអញ្ចឹងអ្នកដែលប្រើប្រាស់អាវុធបានគឺជាមន្ត្រីរដ្ឋាភិបាលដូច្នេះ មន្ត្រីរដ្ឋាភិបាលគាត់ដឹងហើយថាណាជាអ្នកម្ចាស់កំភ្លើងនៅបបកាត់អ្នកណាជាអ្នកបាញ់ប្រកាសហើយជនដៃដល់ត្រូវបានរត់គេចខ្លួនឬមួយក៏យ៉ាងបិចមួយទៀតគឺនេះវាលក្ខណៈជាឆាលខុនដើម្បីបិទបាំងថាអ្នកណាជាជនដៃដល់បញ្ជាបាញ់សម្លាប់លោកជាប្រធានប្រកាសគាត់មានការសកម្មនៅក្នុងការស៊ើបអង្កេតតើតើនៅរោងចក្រឈើជាពិសេសវល់មិត្តនៅក្នុងតំបន់ខេត្តកោះកុងនោះដែលធ្វើឲ្យរសើបដល់មុខរបររកស៊ីរបស់ឈ្មួញពុករលួ
ពីរសីឬក៏ចំបាច់អីក៏មិនដឹងដែរព្រោះនេះវាជាលក្ខណៈជាឆាកលខោនដែលរាជរដ្ឋាភិបាលបានបង្កើតក្រុមការងារឯករាជ្យដើម្បីធ្វើការស៊ើបអង្កេតថាស្វែងរកការពិតទាក់ទងថានាំឲ្យក្រុមគ្រួសារសាច់ញាតិដែលបានស្លាប់បាត់បង់អាយុជីវិតទៅឲ្យមានលក្ខណៈស្លាប់ទៅបានបាត់ផ្លូវចិត្តថានារាជាឃាតករពិតប្រាកដហើយជនដៃដល់ត្រូវតែមានការប្រន់ទោសអីជាដើមដូចជា លោកបណ្ឌិតកាំរៃជឹងថាមិនដឹងថានារាជាគិតកោប៉ុតប្រកាសជាតយោអ្នកនេះអ្នកនោះអីប្រន់ទីទុះអីឬក៏មិនសុខចិត្តមិនអីចឹងចឹងយើងត្រូវមានការស៊ើបអង្កេតដោយក្រុមការងារឯករាជ្យដើម្បីធ្វើការប្រន់ទីទុះទៅតាមច្បាប់ឲ្យស័កសមទៅនឹងបទល្មើសគិតកម្មយ៉ាងហោចណាស់ក៏មានលក្ខណៈប្រន់ទីទុះដល់ឆ្នាំ២ឆ្នាំ៣ឆ្នាំដើម្បីឲ្យសមស្របទៅនឹងការបាត់បង់អាយុជីវិតវិរៈភាពវិរៈជនរបស់យើងបាទប៉ុន្តែការដែលផ
ពីវាអាចចេតនាទៅរួចក្នុងករណីមានការបន្តែបន្តសពដោយយ៉ាងអញ្ចឹងបាទ វាមិនត្រឹមតែពីឆ្នាំមិនត្រឹមតែរិនបុរៈរិនបុរៈទៀតយើងចង់ឲ្យមានការស្វែងរកជនដៃដល់នៅពីក្រោយហើយអ្នកដែលម្ចាស់រងចាក់អាចឈើនោះមិនមែនជាមនុស្សសាមញ្ញទេយើងឃើញថារិនបុរៈត្រឹមតែមនុស្សកំពេចកំពុកមួយនៅក្នុងរឿងហ្នឹងមិនអាចនឹងសម្រេចចិត្តឬក៏មិនអាចនឹងហ៊ាននឹងបាញ់ទៅលើជំនួយទេទោះតែមានបទបញ្ជាឬក៏បញ្ជាពីអ្នកណាម្នាក់ដែលជាជនដៃដល់ ปัจจุบันให้ยังคิดได้ในขนมแฮกการ์นุกระทำมีนเห็นมีนกองกำลังประบุติจารันให้กองกำลังประบุตินุมันเติบานทุกกาสะสู้จำลายหรือก็มันเติบานทุกกาจะเจ็ดสู้เร่งดาวหรือขนมตลาดกาไลจีปิเซ่บุกกระลึกกระสัดเคลมเดียปีรุปมีนมันเนี่ยจีจุนจิตบอดเต้ให้มีนมันเนี่ยจีพรมาพ้าไปจีกดอาจทุกกาจีมวลหนึ่งวัตชุวิโอเอทไปพ้อง គាត់ត្រូវបានមិនបានបង្ហាញអំពីការពិតនៅក្នុងហេតុការណ៍នោះទេដោយសារតែស្រីស្រីទាំងពីរនោះក៏បានឃើញហេតុការណ៍ពិតប្រាកដដែរអញ្ចឹងបើហេតុជាអាចនឹងទទួលការគម្រាមកំហែងណាមួយដែលគាត់មិនអាចបង្ហាញការពិតបានយើងឃើញថាបកទៅលើការពីឆ្នាំឬក៏3ឆ្នាំឬក៏10ឆ្នាំទៅលើតែជនដែលដល់តែម្នាក់រ៉ាន់បរិវត្តគឺថាមិនទាន់គ្រប់គ្រាន់ទេត្រូវតែរកអ្នកដែលបញ្ជីបាញ់ពីក្រោយ ជាពិសេសអ្នកណាដែលរកស៊ីឈើអ្នកណាដែលរកស៊ីវលមិត្តអ្នកនោះហើយមានការពាក់ព័ន្ធជាមួយនឹងកិច្ចកម្មទៅលើបងជាពិធីបាទតាមលោកសើបង្កេតលោកដឹងតើក្រុមហ៊ុនធីមមកគ្រីនឹងជារបស់នរណាដែរបាទយើងដឹងខ្ញុំមិនបានចាំទេគឺថាសុទ្ធតែនៅក្នុងក្រសួងពាណិជ្ជកម្មយើងដឹងថានរណាជាម្ចាស់ក្រុមហ៊ុនពិតប្រាកដហើយគឺថានេះជាតួនាទីរបស់រាជរដ្ឋាភិបាលក្នុងការបង្ហាញថា អ្នកណាជាម្ចាស់អាចឈើអ្នកណាជាម្ចាស់រោងចាក់អាចឈើអ្នកណាជាម្ចាស់ក្រុមហ៊ុនគឺថាយើងមានបញ្ជីឈ្មោះយើងមានការចុះបញ្ជីត្រឹមត្រូវអញ្ចឹងរាជរដ្ឋាភិបាលលោកគួរតែដឹងដែរសំខាន់ឆន្ទៈតើលោកចង់ធ្វើឬក៏អត់តែប៉ុណ្្នឹងឯងបាទប៉ៃលើការសង្កេតរបស់លោកលោកមើលឃើញជារបាយការណ៍ដែលបានបញ្ចប់ដោយសមាជិកនឹងថាបញ្ចប់ត្រឹមបាញ់តតគ្នាដោយទួលទេសលើនឹងមើលទៅលោកជឿ ក៏ប៉ុន្តែឲ្យប៉ៃលើការសង្កេតរបស់លោកនឹងមើលទៅវាពិតជាពីរបៀបនៃការបាញ់នឹងតគ្នាអញ្ចឹងមែនឬក៏បើតាមការសន្និដ្ឋានរបស់លោកវាអាចមានតែពាក់ព័ន្ធបើលោកមានផ្សាសមិញថាមានកម្លាំងសមត្ថកិច្ចក្បែរនឹងច្រើនអញ្ចឹងមើលទៅប្រហែលជា
nè đợt đây nó đầm bay bẩm bật phò tan nó có bay bị chọc trầm nưng rứa cứ giang mấy chứ bà bờ sân chia nhom đắng hay cả đôi chia bật sờ bờ bong chuẩn bị thiết cứ tha anh rất là nó đôi chia ôn rồi bờ mật thẹt cột hay cột cột lo bằng riêng từ lư anh rất là đài chẳng cột miền ca school nó không là bọn nó bật bật cột để cột chia kêu để hiền bong chuẩn bị thiết chẳng hay cột school là bọn nó cho bà mình tên hay còn cầm lăng nó không là bọn nó sốt để chia tay tạo cô sát quật từ tiệt tha tá cô sát ai đừng lực đây bành làm được kêu chẳng mất được cô dừng một tuần đằng hạt cà còn quật đấy còn tay nó không sản phẩm riêng để bằng hai đôi sản phẩm cách hạt đôi chỉ miền ca nâu miền còn bạc hạt chẳng chán hay là miền ca bằng tơ sang sấy đồng bay đôi dừng bàn đằng hai cái tha ai đằng chiên đờ chỉ cà được chọn trả là khôn đồng bay bật bằng thà nè na chỉ nhận nơi bị còi khi tất cả một phần của cốt của ta, vậy để cái trong bán cứ ở chỗ chỉ vật rồi bong chuẩn bị thi vào nước rồi bật một cốt cầm oi nị dây cà bớt ở pi rồng chả chớ ở pi một cái bò rô si chớ rồi chỉ vào làm biết nước nông đồng bằng khát cả con bơm tiền đồng bằng xem xét tiếp nước nông tụ tiền vật cầm vật chi nước nông chăn năm pi bòn ở pi nữa mà. Bạn, còn trong bán này thì vậy để bài ca sắc công sự vật lược lại chúng ta vì mình ai chưa tụ kết bàn ca tìm kết bò làm mặt cây. Rùm chẳng có rung cú xa thì mình ai từ thua bán cái thua nước và có chứ mình khó thì mình chẳng hết bạn. Bà, bật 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 mình. À quần, ai lúc trong xong nghĩa mà lúc từ mà lại. Lúc từ mà lại bật kích bị tam phơi cho bạp từ mình. Thật ta có rung hôn đi mùi nửa mùi nước bất chỉ miên sức. Sna cầm lăng xa mặt từ cách nước tàu ca phía. Đầm bây phò phải cho có rung hôn chân đề tế rứt cô. Ai tam cô ca cho bạp cầm lăng xa mặt từ cách nước. Cô ta ca phía phò phải cho xa thiền đại trả đàn chiến. Bộ cô lần chân rứt gì mấy chứ bạn. บัดเจ็บทำส่งกรุบทอลบอกอุ่นชนบัดเจ็บไทยส่งกรุบเนื้อสัวดอลฮาริคมินนักนองการเวทีชุดซีใจฟังได้ตามโครงการฉบับนักนองไปเชียนจากการบัดเจียหรือก่อนนี้บันทาโครงการเดลใจนักนองบัดเจียหรือว่าบริสติเฮียนหรือก่อนมีฉบับเนื้อคันกับไต่นองบอกครูนึง บางกำนัตฉบับอัมพีการเงินกับอัมราศิวาสาธินะหรือกับอัมราปิชาปิชีปรอดไอ้บัตรสันบ่กรมหุ้นหรือก็รอดบานดักกำลังยื่นเมื่อเคยเชิญนักนงสกุลกรรมชีบานปราบพระกำลังริชการหรือก็ปริทินตั้งปราบพระนู่ตามกรมหุ้นจีจานนี่จีการวัดข้อฉบับมุ้ยได้ตุ่มรอบนี้มันเติร์ปต่อการเงินนักนงสกุลกรรมชีเลยผู้บัตรสันจีปริทินผลิตกวาดเติร์ปอัมราการเงินแบบนี้มีทางการเงินได้กวาดเติร์ปปิ้งกัตตาปกัจหรือกัตตูนตีบอกกวาดนักนงในริชการนั้นกวาดเถื่อบานบัตรกวาดเถื่อบานโยประคายหรือบ
ពូកំពុងពេលដែលគាត់គាត់យកកម្លាំងប្រាវុធគាត់ដឹងថាគាត់យកកម្លាំងគួរគាត់មានទេមានកំភ្លើងមានអីជាដើមហ្នឹងប៉ុន្តែនេះជាការខុបខិតមួយដែលអាចនិយាយបានថាបើសិនជាមិនមានការបើកដៃពីអ្នកដែលត្រួតពិនិត្យអ្នកគ្រប់គ្រងមន្ត្រីមានសមត្ថកិច្ចទាំងអស់នោះទេ ពួកគាត់មិនមានឱកាសក្នុងការទៅធ្វើការងារដែលបំរើយកក្រុមហ៊ុនពីរឬក៏ប្រាក់ខែពីរផ្សេងគ្នាទេវាខុសពីសហលក្ខន្តិកៈរបស់រាជការផងដែរខ្ញុំសូមបន្ថែមលើដែលសនួរខាងដើមលោកអ៊ុយលេបញ្ជាក់ថាអយុធធម៌នោះគេមើលសង្គមរបស់យើងតែងតែប្រើរបៀបនេះប្រើយ៉ាងម៉េចយករឿងយកមនុស្ស เนี่ยสำหรับเนี่ยปีเนี่ยจึงโยเตอร์โยโต้ใบบุญชั้นนำใบกิจรุ่ยคลุนเนี่ยในการกล่าวขนมให้เรื่องนี้การมีจราเนี่ยต่างปีลูกยังเมื่อเคยท่าเรื่องเดทุ่มเชียงเก๋ลูกจีวิจีไอ้คอยมอเตียนนั่งก็มีเนี่ยจำเรียงมวยจำนวนกรมสหจีบเดทุกการนั่งให้การเสริมเกตนั่งเตะเจตบัตรบัตรนี่จี เรื่องราวแต่บรรทออบังเกิดในพิบมันชื่อตุกเจ็ดในพิบอ่ะชุมนุมระบบปวดแต่ถวยปวดนั้นเลี้ยงตุกเจ็ดรอดที่เป็นเสื้อคือรอดทำไปบาดแต่ก็ดอกบาดจังบ้านในท่าการได้ประประการได้กำลังลูกมีประสาทกำลังได้ประประ
ថាវិការសបែបយ៉ាងដែលជាថាវិការជាតិហើយថាវិការជាតិហ្នឹងគឺបានមកពីការចំណាយរបស់ពលរដ្ឋម្នាក់ម្នាក់ហ្នឹងទាំងលោកផងទាំងអីផងហ្នឹងគឺថាគឺជាថាវិការត្រូវបងបំណាច់ជូនរដ្ឋហើយដូច្នេះបើសិនជាការបំពេញកតាបកិច្ចតែសម្រាប់បុគ្គលក្រុមហ៊ុនហើយទីបំផុតទៅក៏យកអាយ៉ាបតទៅនឹងសកម្មភាពទៅនឹងបិជ្រះតបមកលើម្ចាស់ ថាវិការទៅវិញនិយាយទៅចឹងទៅចុះលោកមើលឃើញថាតើសេចក្តីសម្រេចបែបនេះមើលទៅវាយុទ្ធធម៌ប្រពន្ធណាទៅក្នុងនាមកតាបកិច្ចដែលបំពេញជាពិសេសកម្លាំងយោធាដែលបំពេញការពារសាធារណសុខសម្រាប់ពលរដ្ឋនៅប្រទេសហ្នឹងបាទបើសិនជាយើងនិយាយអំពីយុទ្ធធម៌ក្នុងការបែងចែកធនធានឬក៏ប្រាក់ខែនេះយើងមើលខុសតាំងពីគោលការណ៍នៅក្នុងនេះគួរតែរត់នឹងដាក់ ទោះដាក់ពីនៃជាការពីនៃតំមន្ត្រីដែលមិនមកធ្វើការហ្នឹងហើយបើសិនជាមន្ត្រីថ្នាក់លើនឹងគាត់ជាទៅលើការងារមួយចំនួនផ្សេងទៀតដែលគាត់មិនបានគ្រប់គ្រងមន្ត្រីហ្នឹងត្រូវតែកាត់ឬក៏ដកគាត់ចេញពីការងារហើយអ្វីដែលមានភាពយុតិធម៌បំផុតនោះគឺប្រើថាវិការជាតិខ្ជះខ្ជាយមានន័យថាមន្ត្រីដែលអត់មកធ្វើការប៉ុន្តែនៅតែបន្តបើកការធ្វើការកន្លែងផ្សេង ហើយនេះយើងនិយាយសង្ខេបប៉ុណ្ណឹងប៉ុន្តែអ្វីដែលយើងមើលឃើញរឿងលោកឈុតវិធីក្នុងការយកក្រុមហ៊ុនឯកជនយកទាហានមកធ្វើការការពារមិនតែក្រុមហ៊ុននៅកោះកុងទេបាទក្រុមហ៊ុនធីមបក្រិនទេគឺមានក្រុមហ៊ុនផ្សេងទៀតដែលមានការអនុវត្តបែបនេះនៅក្នុងក្រុមហ៊ុនទូទាំងប្រទេសហ្នឹងគឺយកច្រើនក្រុមហ៊ុនឈើក្រុមហ៊ុនដែលមានការការពារតកតងទៅនោះក៏ឥសនីឬក៏ក្រុមហ៊ុនធំធំមួយចំនួនតកតងរ៉ែផ្សេងទៀតក៏យកមន្ត្រ
ដែលកំពុងតែស្ដាប់កិច្ចភាសាជំនួយវិធានបទគួរ5ឆ្នាំនៃគិតកម្មនៅលោកជុតវិធីខ្ញុំសូមវិលទៅលោកហ៊ុនសុភីបលោកហ៊ុនសុភីបគឺជាសកម្មជនបើតាមដឹងគឺជាអ្នកដែលតាមលោកជុតវិធីនិងស្អិតល្មួតសម្បើមណាក្នុងការដែលលោកជុតវិធីនៅមានជីវិតហើយមកដល់ប៉ុណ្ណេះខ្ញុំសូមមកទិសការផ្សាយនេះចំពោះវិញ្ញាណក្ខន្ធលោកជុតវិធីផង ដែលមកដល់ពេលនេះ5ឆ្នាំទៅហើយនៃការបាញ់សម្លាប់ទៅលើការល្បាតរបស់លោកនៅឯខេត្តកោះកុងលោកឃឿនសុភីតាលោកមានចាំអំពីអនុស្សាវរីយ៍អីខ្លះទេជាមួយនឹងលោកឈុតវិធីកាលដែលលោកឈុតវិធីនឹងល្បាតទៅព្រៃឡង់ដែរសូមអញ្ជើញបាទបាទជាបឋមសូមជម្រាបសួរលោកមុំនីរតដែលបានផ្ដល់អគុណបាទបាទឲ្យខ្ញុំបាទនឹងចូលរួមជាមតិរបស់ខ្លះៗក្នុង កម្មវិធីគម្រប់ខូបតាមឆ្នាំរបស់លោកគ្រូជុតវិធីបាទសូមជម្រាបសួរលោកវាគ្មិនតាំងពីអ្នកទីចម្ងាយផងដែរបាទបាទដោយសារយើងទីអនុស្សាវរីយ៍ដល់លំបាកដែលយើងនឹកឃើញខ្ញុំនឹកឃើញអនុស្សាវរីយ៍ជាមួយលោកជុតវិធីគឺលោកជុតវិធីគឺជាសកម្មជនមួយដែលបើនិយាយចំគឺមួយ ແລະກະດາຊີວິດຂອງຂ້ອຍຄືຂ້ອຍບໍ່ໄດ້ບັນຈຸບມະນຸດແລະຊີມະນຸດຫຼອໃຫ້ຊີມະນຸດໄດ້ສະຫຼັ່ງທຸນທຽນຕຶດປະກອດໃນລູກຊຸດວິທີເດພວກລູກຊຸດວິທີຄືຊີມະນຸດແລະຍັງເປັນຈິດບໍ່ໄດ້ຍຽຈ້ອງຄືຍັງເປັນຈິດໃນການງານຂອງລູກຊຸດວິທີໃຫ້ລູກຊຸດວິທີຄືກະຖືການມັນເລື້ອງອ່າມັນປະປັນຕະເລື້ອງອີ່ໃສໆ តែតាមខ្ញុំទៅសង្កេតមើលបាទនៃថាខ្ញុំគឺជាមនុស្សដែលចិត្តណិតជាមួយលោកជុតវិធីដែរកាលពីគាត់នៅរស់គឺគាត់ធ្លាប់មានស្នាក់នៅផ្ទះខ្ញុំគឺដូចជាផ្ទះរបស់គាត់ដែរបាទហើយឥឡូវនេះគឺខ្ញុំនឹកឃើញគឺខ្ញុំមិនសប្បាយចិត្តដោយសារបាត់បង់លោកជុតវិធីគឺខ្ញុំនឹកឃើញថាខួបគ្រប់ 5 ឆ្នាំគឺធ្វើឲ្យខ្ញុំអួលដើមកហើយនឹកឃើញដល់សកម្មជនដែលជាសកម្មជនល្អដែលជាសកម្មជនឆ្លងតាក់ឋានទឹកប្រកបបាទគាត់ធ្វើឲ្យគឺដូចជាមិនខ្លាចមិនខ្លាចសាសន៍ដល់យុវជីវិតទេបាទនេះថាគាត់ធ្វើដោយឆន្ទៈទឹកប្រកបទឹកទឹកត្មងអ្វីដែលធ្វើឲ្យលោកចងចាំជាងគេបំផុតក្នុងអនុស្សាវរីយ៍ដែលធ្លាប់ការពារព្រៃឡង់ហើយសកម្មភាពដទៃទៀតពាក់ព័ន្ធនឹងធនធានធម្មជាតិនឹងលោកអាចលើកឧទាហរណ៍មួយពីរមើល
tới khi chăm chăm bán thì anh lúc sau đi thì dừng thọp là chụp bơi cho mũi cái này thọp cầm sắt cầm rò chiếc mô tô hàng liền hay là mưa chậm bọt lúc bữa rồi mình bịt bị ai dụ chỉ bịt chiếc thùng thì bạn ấy thấy dừng thừa vậy thì thừa từ tam chăn chạy được cái chụp bắp rất thầm linh đặc biệt trái mà nên thay dương cáp để thuận tiện thông chiết để chi mình miền ấy không chấp nhận cứ chi là đặc cáp chi chui từ vật thể chiết từ bên đây hay mũi chiết cứ trong mưa khơi thả nụ sao đi mũi tiên cứ dương khơi nhông ở nơi bên đây nhông được khơi thả ở với đây trong bàn thôi chỉ người lùng chút một tí trong vô tha cứ chờ đường sọp chấp nhận còn đây việc tùy ແລະລະທໍາມາຕົງມູນແລະຍັງຖືການປຽນທຸນທຽນທຸນທຽນຕໍ່ແມ່ຈະຈະນຽມຕູກຕະວິນໃຫ້ຍັງທ້ອງເຄີຍຂ້ອຍບານໂຈຕະທອດຕໍາຈ້ອງໃນຄຸມບັງຍັງລູຊຸດວິທີສັດຕະກ້ອຍຫມໍຄືມອງ 你也จําคือมันจะเป็นยมคือมันอาจเกิดบ้านตรงนั้นโดยสารถ้าไว้ได้ยืมធ្វើជាក់ស្ដែងវាស្របទៅលើផ្លូវច្បាប់ប៉ុន្តែវាផ្ទុយទៅវិញគឺมันត្រីអញ្ញាធម៌មួយចំនួនគឺយកយើងទៅគម្រាមទៅកំហែងទៅសួរនាំរឿងរាវផ្សេងៗដូចយើងអ្នកទូកសំឡងបាទអរគុណអ្នកលោកខឿនសុភីឥឡូវខ្ញុំសូមស្លេះលោកត្រឹមប៉ុណ្ណេះខ្ញុំងាកមកលោកកូអ៊ូចលេងវិញសិន ឯមុននឹងទទួលទូរសាពីលោកស្រីសម្បូរនៅភ្នំពេញនេះលោកអ៊ូចលេងលោកមានប្រសាសន៍លោកក៏បានសើបអង្កេតអំពីការបាញ់សម្លាប់ក្រោយគិតកម្មនៅលោកជនវិធីនឹងតើលោករកឃើញអីពិសេសជាងរបាយការណ៍របស់សមត្ថកិច្ចដែលថារបាយការណ៍នឹងគឺបញ្ចប់ត្រឹមបាញ់តតគ្នាដោយទូរទៅនឹងតើលោកមើលឃើញថាការដែលពិសេសជាងនឹងទៅទៀតរឿងនៃបាញ់នឹងមានប្រព័ន្ធលោកជនវិធីស្លាប់នៅលើឡានយើងដឹងឃើញគ្រប់គ្នា រូបថតហ្នឹងហើយអញ្ចឹងលោកជឿថាបើសិនជាអ្នកកសែតពីររូបដែលអមដំណើរជាមួយលោកជុំពិធីហ្នឹងហ៊ានទម្លាយការពិតបន្ថែមលើរបាយការណ៍លោកសើបអង្កេតទៅទៀតតើរឿងនេះវាពិតជាច្បាស់ជាងអ្វីដែលរបាយការណ៍បានបញ្ចប់ត្រឹមតែបាញ់តតគ្នានឹងទេឬយ៉ាងម៉េចទេបាទបាទយើងឃើញថាសំណុំរឿងត្រឹមតែរយៈពេល5ឆ្នាំអញ្ចឹងយើងអាចនឹងមានរយៈពេល5ឆ្នាំទៀតដើម្បីធ្វើការប្រឹងប្រែងវិធានអាជ្ញាណកម្មនៃបទល្មើស កិច្ចការហោចណាស់ក៏ត្រឹម10ឆ្នាំទៅមកភ័យឆ្នាំនេះចឹងយើងមានឱកាសចិត្តដើម្បីធ្វើការសាររឺសំណុំរឿងនេះឡើងវិញដោយសារតែខ្ញុំមិនបានមើលពិនិត្យមើលសំណុំរឿងនេះប៉ុន្តែខាងមេធាវីគាត់បានគូពីពីខាងតុលាការមកគឺថាសំណុំរឿងរបស់សមត្ថកិច្ចគាត់បានកសាងហ្នឹងគឺថាមានលក្ខណៈមិនបានពេញលេញទេហើយមិនមានលក្ខណៈឯករាជ្យពិតប្រាកដពីព្រោះថាបើតាមចម្លើយរបស់ផនបុផា បុគ្គលិករបស់កាសែតខេមបូឌៀដេលីគឺគាត់ឆ្លើយហាក់ដូចជាមានលក្ខណៈអាកំបាំងមានលក្ខណៈផិតភ័យហាក់ដូចជាពីព្រោះថាបុគ្គលិកទាំងពីរនោះមានជនជាតិបរទេសម្នាក់ឈ្មោះផលស្គីហើយម្នាក់ទៀតផនបុផាក៏មានវត្តមាននៅក្នុងកន្លែងកាត់ហេតុដែរប៉ុន្តែចម្លើយរបស់គាត់មិនបានពេញលិញហើយយើងអានមើលក្នុងកំណត់ហេតុហ្នឹងទៅហាក់ដូចជាមានការលាក់បាំងច្រើនមួយវិញទៀតយើងគិតថា ដូចជាមានទាហានច្រើនណាស់នៅក្នុងកលៃកាត់ហេតុហ្នឹងមានមិនអ្នកដូចជាពាក់មួកប៉ារ៉េមានរំពំនេះអីជាដើមហ្នឹងហើយមានធំខ្លាំងស្រាអីជាដើមហ្នឹងមិនត្រូវបានធ្វើការសួរចម្លើយមិនត្រូវបានធ្វើការចែកដេញដោលនៅក្នុងតឡាការទាល់តែសោះហើយបន្ទាប់ពីមានការផ្ដន់ទីតុះឈ្មោះរ៉ាន់បូរ៉ាត់អីជាដើមហ្នឹងឬក៏បន្ទាប់មកទៀតគឺដោះលែងគាត់នៅក្រៅឃុំហាក់ដូចជាអានេះហាក់ដូចជាឆាកលខោនដើម្បីធ្វើការព្យាយាមបិទសំរឿងឧបករ
ក្រុមហ៊ុនទុបបញ្ញាកដោយត្រូវតែទទួលខុសត្រូវអំពីកិច្ចកម្មទៅលើរូបបងជុំវិធីក៏ដូចជារាជរដ្ឋាភិបាលត្រូវតែធ្វើការទទួលខុសត្រូវចំពោះមរណភាពទៅលើការបាញ់ប្រហារទៅលើជុំវិធីព្រោះថា
ปัจจัยประสมมันโลกมันมีกับเพลิงดีจังเนี่ยได้มีกับเพลิงคือจีกองกำลังประดับบดเตอร์แต่ดังทานเนี่ยน่าจีมาจากกับเพลิงเนี่ยน่าจีมาจากครบคือทายยืนดังอ้อยมันใจจมเนื้อบองบองคางผลิตโปรโมตอนบองบองคางไปเอ็มโปรโมตอนบองดังให้คนไทยบองมันเห็นปัจจัยการพัฒนาสัตว์มีกับเนี่ยปีคางน้ำมวยจังยืนดังต่อขึ้นเนี่ยในห้อยคือทาประสนจึงจังดังป่าหันอัมพีตัดเพียบ ผิดปกติในการบังสำหรับนิราศจนในดาวปกติเราแต่ประมวลกรุ๊ปพีพีเปียปอนต์ต่างอ้อดับใบทุกการสะสมลงเตี้ยแต่ดูจิตเตอร์มันรวยเต้ตัวท่าสนมเรืองเศรษฐกิจทุ่มทมอาจมีการเปียปอนจมวันเนี่ยมีลำไส้เนื้อปีกร้อยจันแต่ทุกการชี้เชี่ยมดับใบบัดสนมเรืองปีมากัดในเตอร์มากัดในอิจฉาดาวอันนี้คืออวัยเด็กโยมบานสเก็ตเคยโดยเชี่ย สมองเรื่องลูกมาไล่กดบานปรับให้ทำมินดาราจมเรียงมินดาราเพียบยุนมินมีสหจิตกรรมกรบองจีบจีเอจดามจังท่ารัฐบาลยิ่งทำจีเจียมลงไปถือการบัดสมองเรื่องอ่อยบานตอนเปรียบเรียดลงไปก็มอยมินกาจะลาจอลนักนองประเทศเอจดามหรือก็มันไม่จะนึกจีบไปเทียนการบอกรัฐบาลแต่มันบานปลอดเพียบยุติธรรมนำมุ้ยจุนกรมกรุษา ซับได้บานบัดบังอายุจุดประหลาดจิตเสียแต่ลือวิธีเพียบระบบบองจิตปฏิระบายเยี่ยมมาลูกมีการในเซมเกตปีเซนามวยแต่โรคคือข้อปีสมาร์ตเกตีอาจจงอลบังฮันจุ่มน้อยมวยจุ่มน้อยปีเมื่อตาหรือเบียบในการบังนึงมีการเซมเกตโรคคือตาจุ่มง่ายแบบปนน้าไปปัจจุบันจิตกี่จังตีหรือก็หรือเบียบบังยังไงจะไม่ได้ลูกมีการในปีเซนามวยข้อปีระบายการสมาร์ตเกตีบ้าง ยิงคืนทาครอบกลุ่มเพลิงในเลือกโคลนระบบลูกอันดับน้าถ้าโดยจีมินจอมขมเอาเมียนเหล็กหน้าจิมมัดแสงมาเซาจังมินกาบันปับบันปับอันไอบันเกี้ยบันเกี้ยนึกไปหาจีการสัมพันธ์บอกยมเด้นักลงจัดได้เหมือนเป็นทาจีการสำอางตะลือแทงตะลากาเด้ไอเป็นมินกาบันสำหรับบัดหมดแต่บันดอกไอต้องมินไอจะดำ ตามมือสถานเพียบนั้นให้ตามจำเลยสะใสหรือสะใสมันดังทางกฎตระหนักบัดหายคือโลกอันดับตนนั้นไปให้ชีมมาช่วยมาช่วยทางนับไปทั่วอันตรายกบูธาอันนั้นบริจึงสมัยกับไปกับปกติบองชุดบุตรบานทางตะแกรงจะเชื่อหรือก็มีการอิจฉาดับอย่างมันดังดับมีการหรือก็กรรมก็ซีชโนลด์มันเอาไอ้กฎทอดรูปไอ้กฎนึกแต่ดังทอด ก็มีการปัตตาปัตตาขึ้นในใบยกเมมโมรีปีบองชุดบุตรจังกรณ์จะเรื่องเมมโมรีแต่ปนึงเมมโมรีคือทำมูลแฮตในการบังสำลับโดยซาแต่การถอดรูปรุงจะบอลเลียนในรุงจะอาเชอร์จังดีให้บีจีมูลแฮตจังยิงเธอแต่ดังทานนั้นน่าเชี่ยเนี่ยบัญชีเอาโยมเมมโมรีนู้ให้นับไปเด็กกอดเด็กบองชุดบุตรกอดมันเอาไอ้คือมีการคังสัมบาลเลยขณี การทางสมานในหายยังเติร์ดดังทานเนี่ยน่าจะเนี่ยบัญชีเอายอมเมมโมรีการกล้ามร้าให้เนี่ยน่าได้บัญชีเอาบัญสำหรับยึดดังอาจจะยึดมินกาถือการทางใช้อัมพีเรื่องชัดชานมัดจงปัญหาโดยยึดกันท่ามนุษย์ใส่เหมือนเนี่ยยังยังสมัยเจ้ามนุษย์ใส่เหมือนเนี่ยนึกคนนองประตูตึกให้กอดมือตะไคร้กอด อดมินกับมานะคนน้องยิงไอซ์สันธานดักก็มือจากสัตว์หายอันนี้เจริญเด็กยิงถือถือการสัตว์ชาติมาดิยิงถือดังท่าตักออกเรียกดังท่ายังไม่ปรากฏนะคนน้องชาชุดบังยำรับตะลือบองจุลปฏิบ่าอากุลเนี่ยเราเข้มสมชอบลูกใส่สมบูรณ์นกนุ่มไปนี่ลูกใส่โรงจำอยู่หายจุบีบสู้ลูกใส่สมบูรณ์บ้านใช่จุบีบสู้มอมรีรอดใช่จุบีบสู้วิกเป็นพองบ้านสมชื่อลูกใส่บ้าน ใช่ยังต้องช่วยทางใจโลกให้ไปเอื้อกว่าแต่ตอนแถวประเทศไทยให้ไปก็จะจับโลกนั่งมองมองป้ามันนะให้เจาะในจมูกโลกชุบฤทธิ์นั่งสลับฤทธิ์สำบัดเนี่ยให้ไปบ้านเดียร์ร้อนเหมือนเคยให้มวยเจ้าการโลกชุบฤทธิ์สลับนั่งมีประกาศกระหน่ำกรรมธิการได้ให้บอกประกาศกระหน่ำกรรมธิการนั้นตายจมหน่ายลุยนั่ง เรียบานบานปัดรีกอบานจำนายลุยรีอัดยาวจ่ายเงินเงินสมุดปันนังสมอาคมเดือดเดือดอาคมลูกใส่สมบูสมประกอบเลยทีนี้ชุนอาลูกเทงสเวนลูกเทงอาสมโตอาลูกจะมาไล่บานสมโตลูกจะมาไล่ลูกไอชลายสมนูลูกใส่เมื่อตาตา
លោកខេងពៅទៅដល់ណាដល់ណីនៅចាប់មកបានចោះរឿងគិតកម្មនៅគីឃ្លៀកលោកសហហេតុអីបានចាប់មិនបាននៅការចំណាយលុយនឹងវាមានប្រយោជន៍ប៉ុណ្ណាបើសិនជារឿងនឹងទៅចិញ្ចឹមដែរបាទសុំជិះបាទអរគុណបងស្រីអ្វីដែលរដ្ឋាភិបាលធ្វើជាការធ្វើចង់ឬមិនចង់ឯងមានន័យថារឿងរ៉ាវជាច្រើននៅក្នុងប្រទេសកម្ពុជា រដ្ឋាភិបាលចោលលើព្រៃក្រាបព្រៃចោលក្នុងទឹករីងទឹកចោលលើគោកអាចរាំងស្ងួតអីចឹងទៅមានន័យថាជាចេតនាក្នុងការចង់ចាប់លោកហេងពូទោះជាទៅដល់ជើងមេឃក៏ចាប់បានដែរអញ្ចឹងចោះនៅក្នុងសុខស្មៃរឿងដែលប៉ុណ្ណឹងតើការសង្កេតនេះវាទុកឲ្យភាពអយុត្តិធម៌ដល់កូនកូនរបស់គាត់ទាំង 3 នាក់ ប្រពន្ធរបស់គាត់ដែលនៅតែធ្វើការទឹះរាល់ថ្ងៃឬក៏អត់ទៅអត់ទៅឆ្នាំមានការប្រគប់គាត់វត្តអីទៅនេះភាពអយុត្តិធម៌នេះមិនមែនតែ 3 ដែលអយុធធរឬក៏មន្ត្រីតុលាការដែលអយុធធរឬក៏មន្ត្រីតុលាការដែលគ្មានការតាំងចិត្តក្នុងការធ្វើការងារសួរថាតើលុយចំណាយក្នុងការបើកឬក៏ការសើបអង្កេតនោះវាខាតឬយ៉ាងណាបើសិនជានិយាយសម្ញស្មាប់ពលរដ្ឋឬក៏ស្មាប់ជនក្នុងគ្រួសារ 100%នៅក្នុងការសើបអង្កេតមួយដែលគ្រាន់តែសើបអង្កេតដើម្បីបិទសំណុំរឿងបាទហើយមួយវិញទៀតគឺជាការប្រើប្រាស់ធនធានមួយដែលរដ្ឋមិនគួរប្រើព្រោះជាធម្មតាបើសិនជាប្រើហើយពលរដ្ឋអសប្បាយចិត្តមានថាវាអត់គ្រប់ភាគីពាក់ព័ន្ធពីតំណាងអ្នកពាក់ព័ន្ធហើយធ្វើការងារ การุการอักษรจำเรื่องจิตราถวักกะพระโอเปลี่ยนเปลี่ยนเชิญกันในไอการมันชื่อเจ้าตั้งปีเป็นนู่นเนาะทั่วเอาไปชื่อประคมาหรือก็สกรรมชวนกาปีปะทานทุนที่ทำเช่นนั้นแล้วแต่ยุลคืนหาเรื่องนี้จะเรื่องอายุติดทั่วนู่นตะการเมียนบ้านอ่ะคนในเรานี่ชมสมชอบโปรดมือรูปเตี้ยลูกแปนทราบบาท แปนซาบลูกนสมบุญคุ้มสมจิตวิสุลูกแปนซาบบาทบาทจิตวิสุลูกมอมในร้อนบาทสมจิตวิสุลูกบาทสมจิตวิสุลูกเวทมันไปบาทจิตวิสุลูกบังซาบบาทภายในขยมดาวิเจียกามุยจิตกัตจูมุยดาวิอาศิสไรภายในจูขนมเทียนบอดนี้ขยมเมียนจิตบอลมุยอมุนนังเมียนตะนูยงสมเป็นเช่นเชียงไต ខ្ញុំមើលទៅឃើញទស្សនភាពនៅក្នុងសង្គមខ្មែរយើងសពថ្ងៃនេះដូចជាវាគួរឲ្យអត់សំណោចផងហើយកាលណីបាញ់សម្លាប់នេះវាមានជាហោហែមើលតាំងពីលោកប្រធានថាជីកលោកជាវិជាលហូតដល់លោកឈុតពុទ្ធីលហូតដល់បណ្ឌិតកែនលី ហើយឃើញថារដ្ឋាភិបាលនេះគាត់អត់មានសើបបង្កាត់រកឃើញជាតកោបិទនឹងយកមកដល់ទីតូចទេរហូតដល់សពថ្ងៃហ្នឹងហើយខ្ញុំសូមសួរទៅវិលក្មិនទាំងពីរថាតើពលលឺយុទ្ធធរនៅក្នុងសង្គមខ្មែរយើងសពថ្ងៃថាអាចមានពលលឺយុទ្ធធរនៅថ្ងៃខាងមុខ ហើយថាវត្តពធនិសនភាពហ្នឹងវានៅតែបន្តហើយអ្នកដែលប្រព្រឹត្តនៅបទល្មើសហ្នឹងអត់មានវិធានការមួយយកអ្នកហ្នឹងមកផ្ដន់ទៅតាមច្បាប់អញ្ចឹងសំណួរខ្ញុំសូមសួរទៅវាគ្មិនទាំងពីរប៉ុណ្ណឹងសូមអរគុណបាទ
อ่าคุณลูกสาดเอ่อแล้วนี่สำนวนลูกสาดก็สะเบียงตอนนึงสำนวนประยมตา Facebook ได้ชื่อสุจีลาวได้มีสำนวนนั้นคือถ้าบัสสัจจิมีการบังมวยให้มวยเตียดมวยให้มวยเตียดอะไรยังเราจะเตรียมเตียยุทธทอตาจอกตาลายจังตาตายุทธทอนั้นนั่งบานมวยเป็นนาไอเป็นนาให้บัสสัจในรถอำนาจจับง่ายเหมือนโรยเคยตาเยื่อจีโปรดนั้นมีกระตาปกติตัวอย่างไม่เตียดหายเตียดเตียดเอาเป็นนาเตียด ไอ้คอมเพล็กซ์ฮะระเบียบกฎเลือกทางระเบียบขมายยิ่งชื่อจับบานแต่แบบเปล่าก็สงัดตัววิ่งผสมสมรู้นี่จุดนั่นลูกอุ้ยเล้ยแต่ลูกอุ้ยเล้ยมีตัวสนับแบบน่าใช้ในสมรู้วิ่งมันถึงปีผสมตัวปริมาณถึงปีบางแบบสมจืดแบบใช้สมรู้แต่หนึ่งบางแปลงทราบก็โดยเฉพาะเจ้าแล้วจะตรงหนึ่งประปอนจุดทอปีธายุดทอตัวแต่ทัวไอพิกีจับสองข้างในการทำคดีนั้นสบายเจ็ดจับสองข้าง อันนี้จะหาว่าทายุติธรรมยื่นดังทาเพื่อกีนามวยข้อรุกเตอร์เต้ผลแต่ตลาดก้าเตอร์จะทัวร์จะไม่ยืนเกือบรัฐบาลแต่เราสลายถัดเทอมัดเอาเพื่อกีได้กระดามคะแนนนั้งยุติธรรมผลแต่อันนี้วิจารณ์กระดามคะแนนบอกมาเรื่องกิจกรรมวิ่งวิจารณ์ระบบรอดแต่รัฐบาลเตอร์แต่มีตูนตีหนึ่งกระตาประกาศอย่างทุนทัวร์บ่มพอดดับใบสวายนรกกิจกรปฏิบัติ ดำใบพัดดอลเพียบยุติธรรมจุนตะดอลกรมกรุษาจุนตรงกรุไปปรุธาเยื่อเคยทาเราหมดดอลปีนี้บอสันจีปริคิบจีนึงเรื่องบังสำลับบองชุดวิธียังคอยนักคิดตะกอหรือกระจุนได้ดอลนั้งอาตัวรองเนื้อการปรันติดตัวตามแหลกขณะเพลิดเพลินอันนี้มุ่งยิงโยบไปฉบับดำใบจีบรรทัดมุ้ย ทุกการวอกเวงอัมพีเรื่องยุติธรรมบางสัญชีตลาดการมันอันดับวัตตามเพราะฉบับเต๋อเงินหลักขณะทาคบขัดสิสุสมกุลล้มทัวร์ไม่ดอกสายเอาแต่พิกีมาคางเตี้ยอุริครุ่นดึงมือกว่าเออเราจกกุกผมมวยเปิดคางกันเต้ไอจำกลายเมาตลาดการหนึ่งทุกการดอกสายตามไปตีพิธีอาจจะเนื้อกระพมมือมือก็อาจมีการประทับถูกต้องอันนี้มันเป็นหลักขณะยุติธรรมตียุติธรรม สนมเรื่องใบสำลับเตยแต่ปรนติดตุ้ตามฉบับโดยเฉพาะเอียดอ่างไอเซซจะดาวนั้นมีนมาจีบดมีนซามกับชนะมีนเพชรชนะจังเตยแต่ปอดเพียบยุติทอดจุนดอลกรมกรุษาจุนกรุโมเวนจิตกิธาเอริจรัฐาบาลหรือก็มันตรียังมีนกาเปียปอนนั้นเตยแต่ถึงนี้อัมพีสวัสดิ์เพียบในกรมกรุษาจุนกรุให้ถึงนี้ดอลจีเพียบรุ่นเนอร์บักกอดเตี้ยปิพุกตากอดบัดบังปัดบังอับปุกบัดบังในมินกลนอ๋อถ้าตาในนาชินเนตตัวมันตกจิงจำกรุษากดต่างมูลมันเป็นไอกอดเตอร์ลมบ้าละเฮ
ដែលលោកជុតវិធីនៅតំបន់ប៉េឡង់តាតាមកដល់ពេលបច្ចុប្បន្ននេះមានការគម្រាមកំហែងបែបណាទីចំពោះសកម្មជនការពារប៉េឡង់លោកមានពេលវេលាខ្លីទេសូមជើញបាទបាទដោយសារខ្ញុំពីជាអ្នកការពារប៉េឡង់ដែលក្រោយទីលោកជុតវិធីបានស្លាប់ទៅតាមពីលោកពេលពេលនេះគឺយើងអត់មាន បាទអរគុណលោកសុភាពបានអរគុណលោកសុភាពត្រឹមប៉ុណ្ណេះហើយខ្ញុំនៅចាំសម្ដីលោកជីវិតទីបានប្រាប់អវិជ្ជរិយថារាបណាជាប្រដ្ឋខ្មែរនៅតែយំយាយទឹកនៃទឹកសម្បោទេដោយសារការរំលោភសិទ្ធិរស់រានមានជីវិតសិទ្ធិដីធ្លីតារាបណាមានលុយពីសំណាក់និងមានលុយមានអំណាចនោះមុខតំណែងទូនទីនិងលាសការៈមិនមែនជាគោលដៅរបស់គាត់ឡើយបាទអរគុណណាស់ខ្ញុំសូមបញ្ចប់ការពិភាក្សាត្រឹមប៉ុណ្ណេះសូមអរគុណវាគ្មិនទាំងពីរដែលបានចំណាយពេលវេ